យប់មិញក៏បើកមើលទូរស័ព្ទមួយដែលខ្ញុំមិនបានប្រើប្រាស់វាតាំងពីខ្ញុំចេញពីទៅក្រៅប្រទេសព្រោះអាទូរស័ព្ទហ្នឹងជាពិសេសនិយាយឲ្យជាប់ឈ្មោះរបស់ទៅស្មាតអាស្មាតនេះនៅក្នុងស្រុកគាត់បើកហើយបញ្ជាក់ទៅក្រៅស្រុកអានេះសូនព្រោះវាអត់ចុះកងត្រាជាមួយគេ